Huawei Watch Fit 4ជាមួយនឹង Fit 4 Pro អត់ដឹងជ្រើសយកមួយណាត្រូវទេមកម្នេះខ្ញុំនឹងប្រាប់ពី4ចំណុចធំៗដែលជួយអ្នកនរគ្នាងាយស្រួលក្នុងការចឹងចំណុចទី1ទៅលើការ design ទំហំអេក្រង់1.82អ៊ីងដូចគ្នាបើសិនជាយើងមើលគៀកមែនតើទៅ Huawei Watch Fit 4 Pro គឺការមានរាងធំជាងបន្តិចចឹងធ្វើឲ្យទំហំមុខនៃ Huawei Watch Fit 4 Pro គឺវាធំជាង Watch Fit 4និងខុសគ្នាទៅលើកម្រាស់បន្តិច0.2មីលីម៉ែត្រហើយចំណុចដែលខុសគ្នាខ្លាំងតែម្ដងនោះគឺទៅលើ material Fit 4 Pro បំពាក់មកជាមួយនឹងកញ្ចក់ត្បូងកណ្ដៀង Sapphire Glass ដែលធន់នឹងការឆ្កូតតួ bezel ធន់តាន់រឹងមាំធ្វើពី titanium ឯតួវិញធ្វើពី aluminum បើយើងងាកមកមើល Fit 4វិញគឺបានបំពាក់មកជាមួយនឹងកញ្ចក់ aluminosilicate glass និងតួវិញធ្វើពី aluminum ចំណុចទី2គឺមុខងារសុខភាព Fit 4គឺបានបំពាក់មកជាមួយនឹង sensor ជំនាន់ចុងក្រោយដែលភ្ជាប់មកជាមួយនឹងមុខងារតាមដានសុខភាពផ្លូវអារម្មណ៍តាមដានចង្វាក់បេះដូង24ម៉ោងការវាស់អុកស៊ីហ្សែនក្នុងឈាមវាស់សីតុណ្ហភាពស្បែកវាស់ stress តាមដានវដ្តរដូវមនុស្សស្រីនិងតាមដានទិន្នន័យដំណេកកាន់តែប្រសើរលើកនេះមាន data insight ពីកម្រិតគេនិងការណែនាំពីការគេងឲ្យកាន់តែល្អប្រសើរជាងមុន Huawei Watch Fit 4 Pro មកលើកនេះគឺបានបំពាក់មកជាមួយនឹងមុខងារសុខភាពកម្ពុជា ECG គឺការវាស់អគ្គិសនីបេះដូងដែលសុក្រិតហើយវាមិនធ្លាប់មាននៅក្នុងស៊េរី Fit ទាំងអស់ទី3គឺមុខងារកីឡា Fit 4 Pro ជានាឡិកា Huawei ដំបូងគេដែលមានផែនទីវាយកូនហ្គោលពេញលេញនៅក្នុងប្រទេសកម្ពុជានិងមានមុខងារកីឡាពិសេសពិសេសដូចជាការជមុជទឹកជម្រៅ40ម៉ែត្រនិងកីឡារត់ trail run នឹងដោយមាន offline map ពេញលេញនៅក្នុងប្រទេសកម្ពុជាចំណែកឯ Fit 4វិញក៏មានបញ្ចូលនៅមុខងារកីឡាថ្មីៗដូចជា water sport, professional outdoor sport សរុបរួមមានមុខងារកីឡាជាង100មុខផ្សេងៗទៀតនិងមានមេរៀនកីឡាជាង200 course នៅក្នុង app Huawei Health ដែលឥតគិតថ្លៃទៀតផងចំណុចទី4គឺតម្លៃនិងការ offer Huawei Watch Fit 4 3ពណ៌នេះគឺតម្លៃត្រឹមតែ119ដុល្លារតែប៉ុណ្ណោះហើយចំពោះពណ៌នេះវិញគឺ139ដុល្លារ Huawei Watch Fit 4 Pro វិញគឺតម្លៃ229ដុល្លារជាមួយនឹងការថែមជូនកាដូជាច្រើនពីខាងក្រុមហ៊ុនសរុបទឹកប្រាក់រហូតដល់ទៅ127ដុល្លារហើយអ្វីដែលកាន់តែពិសេសនោះរាល់អតិថិជនដែលបានទិញ Huawei Watch Fit Series ពីខាង One Click នឹងទទួលបានការបិទ screen free រយៈពេល1ឆ្នាំជាមួយនឹងវីដេអូដែលបានបង្ហាញពីមុខងារសុខភាពនីមួយៗនិងការប្រើប្រាស់លម្អិតតែម្ដងសរុបមកវិញសម្រាប់បងបងសុភាពបរិសឬក៏សុភាពនារីដែលគាត់មានដៃរៀងទូចឬមួយក៏គាត់ត្រូវការមុខនាឡិការៀងទូចបន្តិចហើយស្ដើងស្រាលស្អាតអាចពាក់ប្រចាំថ្ងៃបានគឺគាត់អាចពិចារណាទៅលើ Huawei Watch Fit 4បានចំពោះ Huawei Watch Fit 4 Pro វិញគឺសម្រាប់បងបងដែលគាត់មានដៃរៀងធំជាងនឹងបន្តិចហើយគឺគាត់ focus ខ្លាំងមានថាគាត់ផ្ដោតសំខាន់ខ្លាំងទៅលើមុខងារកីឡានិងមុខងារសុខភាពហើយចំពោះនាឡិកាទាំងពីរស៊េរីនេះគឺគាត់អាចធ្វើតេស្តបាននៅហាង One Click ហើយបើសិនជាចង់ដឹងពីមុខងារអីផ្សេងៗទៀតអាច comment សួរខ្ញុំខាងក្រោមវីដេអូនេះបានអេភ្លេចប្រាប់មួយទៀតសម្រាប់ Huawei Watch Fit 4 series នេះគឺមានការធានា2ឆ្នាំពីខាងក្រុមហ៊ុន។